បាទសូមលំអរកាយនិងគោរពជំរាបសួរបងប្អូនលោកយាយតាពុកម៉ែមីមីទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានបាទសូមស្វាគមន៍មកកាន់វីដេអូតម្រុយឆ្នោតយួនបាទសម្រាប់ឆ្នោតយួនថ្មីយួនចាស់ថ្ងៃទី19ខែ8ឆ្នាំ2026បងប្អូនពុកម៉ែមីមីសង្ឃឹមថាសុខសប្បាយទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទក៏បានធ្វើការរៀបចំនិងសម្រិតសម្រាំងនៅតម្រុយលេខឆ្នោតយួនលេខតូចដើម្បីយកមកធ្វើការចែកជូនទៅកាន់បងប្អូនពុកម៉ែមីមីដែលនិយមគ្រប់គ្រងតាមដានទាំងអស់គ្នាទស្សនាកម្សាន្តនិងដើម្បីយកទៅលេងអញ្ចឹងមុននឹងយើងចូលទៅកាន់តម្រុយបងប្អូនពុកម៉ែមីមីទាំងអស់គ្នាកុំភ្លេចត្រៀមប៊ិចត្រៀមក្តារដើម្បីធ្វើការកត់ចំណាំហើយសូមជួយចុច Subscribe ចុចជាវនិងដាក់សញ្ញារូបកណ្ដឹងម្នាក់មួយផងបាទដើម្បីទទួលបាននូវសំណាងទាំងអស់គ្នាហើយយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងបាទសម្រាប់ថ្ងៃទី19បាទសម្រាប់ថ្ងៃនេះបាទចំពោះឆ្នោតយួនថ្មីម៉ោង10កន្លះបងប្អូនបាទសម្រាប់ថ្ងៃទី19ខែ8នេះបាទចំពោះលេខអូខ្ទង់គឺសូមបងប្អូនពុកម៉ែមីមីទាំងអស់គ្នាសូមអូខ្ទង់7និងខ្ទង់10បាទអូខ្ទង់ដិតខ្ទង់7និងខ្ទង់10ហើយចំពោះលេខបុកបុក A B C D វិញគឺសូមបងប្អូនបាទធ្វើការបុកនៅលេខ7គាត់បាទហើយ71និង14បាទ7គាត់71និង14លេខ A B C D សម្រាប់ថ្ងៃទី19ខែ8វេលាម៉ោង10កន្លះបាទហើយសម្រាប់ពុកម៉ែមីមីបងប្អូនដែលមិនទាន់ជួយជានិងជួយ Subscribe បាទសូមជួយចុចម្នាក់មួយផងបាទសម្រាប់ម៉ោង1កន្លះគឺបងប្អូនទាំងអស់គ្នាបាទសម្រាប់ឆ្នោតយួនថ្មីគឺយើងធ្វើការអូសខ្ទង់5និងខ្ទង់20បាទខ្ទង់5និងខ្ទង់20ចំណែកឯលេខត្រេសូមអ្នកទាំងអស់គ្នាធ្វើការត្រេលេខ52 53និង29បាទ52 53និង29បាទបាទអញ្ចឹងបងប្អូនពួកម៉ែមីមីយើងបន្តទៅមុខទៀតបាទសម្រាប់ឆ្នោតយួនចាស់វិញម្ដងបាទបាទអញ្ចឹងបងប្អូនដែលនិយមលេងឆ្នោតយួនចាស់គឺបងប្អូនកុសលរបស់យើងភាគច្រើនគឺគាត់លេងម៉ោងនឹងតែម្ដងបាទសម្រាប់ម៉ោង4កន្លះនេះអញ្ចឹងសម្រាប់នេះសម្រាប់ថ្ងៃទី19ខែ8នេះសម្រាប់លេខអូខ្ទង់សម្រាប់ម៉ោង4កន្លះនេះយើងអូខ្ទង់0និងខ្ទង់20បាទរីឯចំណែកលេខបុកប៉ុសសម្រាប់ A B C D គឺបងប្អូនសូមបូក02បាទ03ហើយនិង27បាទ02 03 27បាទរីឯម៉ោង6កន្លះសម្រាប់ឆ្នោតយួនចាស់បាទសម្រាប់ពុះ B C D បាទបងប្អូនពុកបានមីមីទាំងអស់គ្នាបាទលេខអូខ្ទង់យើងអូខ្ទង់30និងខ្ទង់50ខ្ទង់30និងខ្ទង់50រីឯលេខបុកយើងបុក37 38ហើយនិង53បាទ37 38 53លេខ BCD សម្រាប់ម៉ោង6កន្លះអញ្ចឹងលោកយាយតាបងប្អូនសម្រាប់ថ្ងៃនេះក៏មានតែប៉ុណ្ណឹងសម្រាប់ចែកជូនជូនពរបងប្អូនសំណាងល្អនិងត្រូវឆ្នោតទាំងអស់គ្នាបាទសូមគោរពលា។